អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រោយពីត្រូវដាក់អោយនៅដោយឡែកពីគ្នាអស់ជាច្រើនថ្ងៃពេលនេះលីដេនិងស្វាមីបាននៅជុំគ្នាហើយវាគឺជារឿងដ៏ភ្ញាក់ផ្អើលបន្ទាប់ពីតារាសម្ដែងប្រុសស្រីដែលជាស្វាមីភរិយានឹងគ្នាគឺរវាងលោកម៉ាថ្យូវនិងអ្នកនាងលីដេបានចេញមកប្រកាសថាខ្លួនបានផ្ទុករវីរុសកូវីដ-19 រួចមកអ្នកទាំងពីរក៏ត្រូវបានដាក់ព្យាបាលដាច់ដោយឡែកពីគ្នាដែលធ្វើឲ្យពួកគេត្រូវឃ្លាតឆ្ងាយពីគ្នារួមទាំងកូនកូនប្រុសស្រីនិងក្រុមគ្រួសារទាំងមូលផងដែរប៉ុន្តែកាលពីពេលថ្មីៗនេះតារាស្រីលីដេស្រាប់តែបានធ្វើឲ្យហ្វេនហ្វេនក៏ដូចជាមិត្តមិត្តរួមអាជីពជាច្រើនមានភាពសប្បាយរីករាយយ៉ាងខ្លាំងក្រោយពីបានឃើញរូបភាព ដែលទៅតែបានបង្ហោះនៅក្នុងបណ្ដាញសង្គមអ៊ីនស្តាក្រាមដែលជារូបគូជាមួយនឹងស្វាមីរបស់នាងលោកម៉ាថ្យូវដោយក្រោយពីត្រូវបានសម្រាប់ព្យាបាលដាច់ដោយឡែកពីគ្នាអស់រយៈពេលជាច្រើនថ្ងៃមកនេះអ្នកទាំងពីរបាននៅជុំគ្នាវិញហើយដោយនៅក្នុងការបង្ហោះនោះដែរនាងបានសរសេររៀបរាប់ថាសូមចែករំលែកព័ត៌មានផង បន្ទាប់ពីត្រូវបែកគ្នាអរិយាពេលជាមួយសប្តាហ៍ឥឡូវនេះខ្ញុំនឹងបងម៉ាថ្យូវបាននៅជាមួយគ្នាហើយហើយក៏មានកម្លាំងចិត្តកាន់តែច្រើនដែរបន្ទាប់ពីបានជ្រាបបែបនេះហើយបានធ្វើឲ្យហ្វេនហ្វេនជាច្រើនរួមទាំងមិត្តមិត្តនៅក្នុងវិស័យសិល្បៈបានចូលរួមត្រេកអរដោយអ្នកទាំងពីរបានមកនៅជុំគ្នាបែបនេះ ព្រមទាំងបានផ្ញើសារលើកទឹកចិត្តនិងសារជូនពរដល់អ្នកទាំងពីរឲ្យឆាប់ជាសះស្បើយនៅក្នុងពេលឆាប់ៗនេះផងដែរចាបន្ទាប់ពីមានការឲ្យដាក់នៅដោយឡែកពីគ្នាជាមួយសប្តាហ៍ពេលនេះលីដេនិងលោកម៉ាថ្យូវក៏បានមកនៅបន្ទប់ជាមួយគ្នាហើយដើម្បីសម្រាប់ព្យាបាលជំងឺទាំងអស់គ្នាដែលការឲ្យនៅជិតគ្នានេះធ្វើឲ្យមានអារម្មណ៍មួយថាមិនឯកាហើយក៏មានកម្លាំងចិត្ត ខ្លាំងក្នុងការតតាំងជាមួយនឹងវីរុសកូវីដ-19ដែរចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា